សោមស្វាគមលោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះគម្ពីរសញ្ញាថ្មីអីឡូវនេះយើងចូលមកដល់កាន់គម្ពីរហេព្រើរកាន់គម្ពីរនេះជាសម្បត្តិដែលអ្នកនិពន្ធលើកយកគលគណិតរបស់សាជ្យូដា មកពញ្ញុលអំពីឋានៈរបស់ព្រះគ្រិស្តដែលប្រសើរជាងលោកម៉ូសេព្រោះប្រអង្គជាព្រះរិជបត្រារបស់ព្រះហើយប្រសើរជាងសង្ខឯទៀតឯទៀតព្រោះប្រអង្គជាសង្ខដែលអាចលុបបាបមនុស្សលោកម្ដងជាស្រេចសម្បទនេះក៏បានដាស់ទឿនគ្រិស្តបរិស័ទឲ្យមានចិត្តស៊ូទ្រាំសម័កត្រង់នឹងជំនឿហើយលើកយកអ្នកជាពីចំនួនដើមធ្វើជាគំរូសូមចំណាយពេលសិក្សាកันទៅពីនេះជាមួយខ្ញុំដូចតទៅមេរៀនទី1 ប័ណ្ណគម្ពីរយូហេព្រឹសសេចក្តីផ្ដំជាពួកមួយ copy ព្រះយេស៊ូវត្រូវបានដម្កើងឡើងខ្ពស់លើសទាំងអស់សម្រាប់អ្នកដែលត្រូវការសេចក្តីสงខឹមស្រស់បស់និងបង្កើនការលើកទឹកចិត្តនៅក្នុងគ្រាមានបញ្ហាកាន់គម្ពីរហេព្រើរនិងបង្រៀនជូនពីការនោះហើយក៏មានចរន្តលើសពីនេះទៅទៀតអ្នកនិពន្ធគម្ពីរសម្បុតដ៏មានឥទ្ធិពលមួយនេះប្រកាសច្បាស់ច្បាស់ទៅក្នុងភ ীপ ហូតហែង ໃນចិត្តរបស់មនុស្សថាសេចក្តី সং គមនឹងព្រះបន្ទូលចងក្រ ައި មកពីព្រះទៅកាន់លោកអ្នកត្រូវបានរົບឃើញនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទប៉ុន្តែព្រះយេស៊ូវប្រទៀនមកលឺសពីព្រះបន្ទូលដែលចែងពីព្រះអោសរបស់ព្រះទៅទៀតព្រះអង្គត្រូវបានតែងតាំងដោយព្រះបពិត្រាឲ្យធ្វើជាអ្នកគ្រប់គ្រងលើរបស់ទាំងអស់ទុកជាមរតក copy អ្វីៗគ្រប់យ៉ាងដែលត្រូវបានបង្កើតមកទាំងស្គាល់ក្តីមិនស្គាល់ក្តី ទាំងមើលឃើញក្តីទាំងមើលមិនឃើញក្តីព្រមទាំងគ្រប់យ៉ាងនៅក្នុងពិភពលោកនេះដែលជារូបបីនិងអរូបបីសុទ្ធតែជាកម្មសិទ្ធិរបស់ព្រះយេស៊ូដែលជាព្រះបំទួលចុងក្រោយហើយមិនត្រឹមតែអអ្វីអ្វីគ្រប់យ៉ាងនៅក្នុងចក្រវាលជាកម្មសិទ្ធិរបស់ព្រះយេស៊ូប៉ុណ្ណោះទេប៉ុន្តែអអ្វីអ្វីគ្រប់យ៉ាងក៏ត្រូវបានបង្កើតមកដោយសារព្រះអង្គសម្រាប់ព្រះអង្គនិងតាមរយៈព្រះអង្គព្រះគម្ពីរសញ្ញាចាស់បើកសំដែងឲ្យយើងឃើញថា ព្រះជាម្ចាស់បានប្រទានដល់อาดាមដែលជាមនុស្សដំបូងឲ្យមានអំណាចគ្រប់គ្រងលើរបស់សពសារពើលោកកបัทចំពុក1ខ26ប៉ុន្តែอาดាមមិនត្រឹមតែជាអ្នកថែសុនឬអ្នកមើលថែសុនផ្កាកុលាបនឹងចាំការដើមបែងបីជູ່ប៉ុណ្ណោះទេព្រះជាម្ចាស់ក៏បានប្រទានឲ្យគាត់មានអំណាចគ្រប់គ្រងដែលពាក់ព័ន្ធនឹងភ ীপ ជាអ្នកគ្រប់គ្រងផងដែរព្រះជាម្ចាស់បានដាក់អ្វីៗសពសារពើនៅក្រោមកាលមើលថែ នឹងការគ្រប់គ្រងរបស់គាត់ដំបូងឡើយអាដាមបានគ្រប់គ្រងលើរបស់សពសាដពើដោយអំណាចដ៏លិះលុបនិងសមត្ថភាពបែបអតិធម្មជាតិប៉ុន្តែគាត់បានបាត់បង់អំណាចទាំងអស់នេះនៅពេលដែលគាត់បានបះបោទទៅនឹងព្រះពេលដែលអំពើបាបបានចូលមកក្នុងចិត្តរបស់អាដាមគាត់បានបោះបង់ចោលអំណាចគ្រប់គ្រងលើផែនដីដែលព្រះជាម្ចាស់បានប្រទានដល់គាត់ពេលព្រះម្ចាស់យេស៊ូវបានយាងមកកាន់ផែនដីនេះ ទ្រង់បានត្រឡប់មកជាមនុស្សព្រះអង្គបានធ្វើការអស្ចារ្យនៅក្នុងពិភពទាំងអស់ព្រះអង្គបានគ្រប់គ្រងលើទុកលម្បាក់ខាងរូបកាយជាមនុស្សព្រះអង្គបានត្រួតត្រាលើធម្មជាតិទូយ៉ាងដូចជាទ្រង់បានធ្វើឲ្យព្យុះប្រែទៅជាស្ងប់ហើយទ្រង់បានប្រទានអាហារដល់មនុស្សស្រីក្លៀនរាប់មិនអស់ព្រះអង្គបានស្ដារឡើងវិញនៅអវយវ័យដែលអាដាមបានបាត់បង់ទីបំផុតព្រះយេស៊ូគ្រីស្ទគឺជាព្រះមួយព្រះអង្គដែលត្រូវក្រងមរតក ណ៎វៃវៃគ្រុបយ៉ាងនៅក្នុងរបស់សពសារពើនៅក្នុងព្រះកម្ពីសញ្ញាចាស់គ្មានហោរាណាម្នាក់ធ្លាប់បានទទួលស្ដីសញ្ញាបែបនេះទេព្រះយេស៊ូមានឋានៈខ្ពង់ខ្ពស់លឺអអ្វីបីទាំងអស់និងមនុស្សទាំងអស់ដែលព្រះជាម្ចាស់ធ្លាប់បានប្រើដើម្បីបើកសម្ដែងអំពីផែនការនិងគូលបំងរបស់ព្រះអង្គសម្រាប់ពិភពលោកព្រះយេស៊ូមិនត្រឹមតែសោយរាជលើពិភពលោកនឹងចាក់ក្រវ៉ាល់ទាំងមូលប៉ុណ្ណោះទេ ពនតែព្រះអង្គក៏បានបង្កើតរបស់សពសារពើផងដែរតាមពិតទៅរបស់សពសារពើនោះមិនត្រឹមតែលាតសន្ធឹងនៅពិភពខាងរូបកាយនិងអ្វីៗទាំងអស់ដែលមើលឃើញនិងមើលមិនឃើញប៉ុណ្ណោះទេប៉ុន្តែក៏លាតសន្ធឹងទៅគ្រប់សម័យកាលផងដែរប្រជាស្ដាឆ្នៃបង្កើតរបស់ព្រះយេស៊ូមានន័យថាព្រះអង្គតែងតាំងនឹងគ្រប់គ្រងឬការលាតត្រដាងនៃគ្រប់ទាំងការខិតខំសកម្មភាពរដូវកាលរបស់មនុស្ស ក៏ដូចជាគ្រប់ទាំងពេលវេលារួមទាំងអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលដ៏អស់កាលជានេយ្យផងដែរប្រអង្មិនត្រឹមតែបង្កើតពិភពលោកប៉ុណ្ណោះទេប៉ុន្តែទ្រង់ក៏បានបង្កើតលោកខាងមុខនិងត្រូវទ្រង់គល់បំងសម្រាប់អវ័យផ្សេងអស់ដោយប្រជាស្ដាររបស់ប្រអង្តើលោកអ្នកមានអារម្មណ៍ថាជីវិតលោកអ្នកគ្មានគល់បំងឬបើដូច្នេះលោកអ្នកកាន់តែត្រូវការស្ដីពិតដែលមានចែងនៅក្នុងកັນកម្ពីដ៏អស់ចាននេះហើយ នៅក្នុងព្រះយេស៊ូព្រះជាម្ចាស់មានកម្មវិធីនិងគូបំណងមួយនៅក្នុងអ្វីៗទាំងអស់ជាពិសេសសម្រាប់ជីវិតលោកអ្នកដោយប្រកាសច្បាស់ដោយដែលព្រះអាទិត្យរះឡើងនៅទិសខាងកើតដើម្បីចាប់ផ្តើមថ្ងៃរបស់លោកអ្នកហើយលិចទៅវិញទៅទិសខាងលិចដើម្បីបញ្ចប់វិលលិងាចរបស់លោកអ្នកជាយ៉ាងណាព្រះយេស៊ូក៏ឃុំគ្រងលើជីវិតរបស់លោកអ្នកយ៉ាងស្មោះត្រង់និងប្រកបដោយព្រគុណយ៉ាងនេះដែរតើលោកអ្នកគិតថា លោកអ្នកកំពុងតែរស់នៅក្នុងចក្រវាលមួយដែលអាក្រក់มันអាចធ្វើម្ចាស់ការបាននិងมันអាចជាកបានឬសូមគិតម្ដងទៀតគ្រប់យ៉ាងជាកម្មសិទ្ធិរបស់ព្រះយេស៊ូវហើយព្រះអង្គទ្រទ្រង់អ្វីៗទាំងអស់យ៉ាងល្អឥតខ្ចោះដោយសារព្រះបន្ទូលដ៏មានព្រះជេស្តារបស់ព្រះអង្គខ3ហើយនោះក៏រាប់បញ្ចូលជីវិតរបស់លោកអ្នកផងដែរព្រះអង្គកំពុងតែមានព្រះបន្ទូលតើលោកអ្នកកំពុងស្ដាប់ឬទេ មីរៀនបន្តពយើងនឹងរៀនថែមទៀតអំពីដូចជំនភាពនិងភៀបជាព្រះរបស់ព្រះយេស៊ូដែលជាព្រះបុត្រារបស់ព្រះសូមព្រះជាម្ចាស់ប្រទានពរសូមអរគុណលោកនាងនិងប្រិមត្តដែលបានតាមដានស្ដាប់នេតិសិក្សាខ្លីៗក្នុងព្រះកំពីសញ្ញាថ្មីនៅថ្ងៃនេះលោកនាក់ក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រៅថែមទៀតបាន ក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកគម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍វេលាម៉ោង8យប់តាមវិទ្យុគ្រូសារ FM 99.5និងវិទ្យុគ្រូសារ FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្ឡេងនឹងមេរៀនពីគេហទំព័រឬ mobile app របស់វិទ្យុគ្រូសារបានផងដែរ។ដល់លោកអ្នកគ្រាន់តែវាយជា as.wu.ww .familyfm.org សូមអរគុណសូមព្រះប្រទានពរ